បានដែរចា អើយណាស់តែ បានពលឺថ្ងៃមួយ ចា បាទបាទគាត់បានដើរពលឺថ្ងៃខ្លះ លឺថ្ងៃចាខ្ញុំនៅខាងក្នុងក៏អត់នេះដែរខ្ញុំបើកប្អូនវាព្រឹកទៅថ្ងៃចាំងចូលដែរ អូ នេះបានចេះស្វែង អឺបងប្រុសឈ្មោះលុយកុសលហើយអឺប្រពន្ធរបស់គាត់នឹងឈ្មោះមុំនាង ចាចា បាទគាត់ផ្ញើមក100ដុល្លារ អរគុណច្រើន អឺគាត់ប្រហែលជាគាត់នៅក្រៅប្រទេស អូចាចាបង បាទតែគាត់អត់ប្រាប់ថាគាត់នៅប្រទេសណា ចាចាបងចា តាបែងអរគុណគាត់តិច ចា ណា សូមអរគុណបងប្រុសបងស្រីដែលបានផ្ញើថវិកាមកជួយកូនរបស់នាងខ្ញុំសូមបងរកស៊ីមានបានសុខសប្បាយក្នុងគ្រួសាររីកចម្រើន បាយចិត្តណា ចាបងសប្បាយចិត្តសប្បាយចិត្ត បាទនេះអតេះអតេះដែលខ្ញុំថាអតេះសម្រាប់អស់ហ៎បងបាទយកមកឲ្យក្មួយស្រីបាទថ្ងៃនេះមកទាំងយប់មៀកនឹងណាបងសាក់បកមើលមើលកំងមកហ្នឹងថ្ងៃនេះយកអតេះមកឲ្យក្មួយស្រីទាំងយប់ព្រោះសន្យាថាទិញឲ្យគាត់ហ៎ ពេលអញ្ចឹងចាំមើលយកដាក់តាមើលមើលគាត់អាចប្រើកើតអត់អានេះអឺខោមអានេះដាក់ដាក់ខោមសិនមកបាទណាងស្កតចេះមកបងបាទស្កតចេះមកហើយអានេះយើងដាក់ពាក់អញ្ចេះអានេះអឺនេះមានកន្លែងរបស់គេចេះមកបាទដាក់ដាក់សូកចូលក្នុងនោះមកបងចេះមក នេះវាមានកន្លែងសូកកន្លែងនេះបាទកន្លែងហ្នឹងមកហើយនេះយើងដាក់ចូលក្នុងនេះបាទដាក់ចូលក្នុងហ្នឹងមកហើយយើងបិទស្កុតចឹងមកនេះទៀតនេះដូចគ្នាដែរបាទហ្នឹងបងអានេះអានេះយើងអាចអឺនេះវាបានទាញវាតិចមកអានេះយើងបលូតណាបង បាទនេះយើងរឹតវាណែនមកយើងអាចបលូតអស់ចេះបានបាទហ្នឹងអាចដេកបានអានេះលក់យើងត្រូវការអត់ចង់ឲ្យកង់វិលអីយើងអាចដាក់កលឹះដាក់អីបានប៉ុន្តែប៉ុន្តែបើយើងយកអឺកម្រាលភួយកម្រាលអីដាក់ត្រាល់មួយជាន់ទៀតអញ្ចឹងណាអឺបងប្រុសឈ្មោះលុយកុសលហើយអឺប្រពន្ធរបស់គាត់នឹងឈ្មោះមុំនាង ចាចា បាទគាត់ផ្ញើមក100ដុល្លារ អរគុណច្រើន អឺគាត់ប្រហែលជាគាត់នៅក្រៅប្រទេស អូចាចាបង បាទតែគាត់អត់ប្រាប់ថាគាត់នៅប្រទេសណា ចាចាបងចា តាបែងអរគុណគាត់តិច ចា ណា សូមអរគុណបងប្រុសបងស្រីដែលបានផ្ញើថវិកាមកជួយកូនរបស់នាងខ្ញុំសូមបងរកស៊ីមានបានសុខសប្បាយក្នុងគ្រួសាររីកចម្រើន បាយចិត្តណា ចាបងសប្បាយចិត្តសប្បាយចិត្ត បាទអូខេអឺឥឡូវថាវិការរបស់ខាងបងស្រីគាត់បានផ្ញើមកហ្នឹងបងបងប្រុសឈ្មោះលុយកុសលហើយនិងបងស្រីមុំនាង បាទដែលគាត់បានឧបត្ថម្ភមក100ដុល្លារឥឡូវខ្ញុំយកមកឲ្យគាត់ហើយហើយអឺអានេះខ្ញុំកំងមកខ្ញុំទិញមកយកមកឲ្យក្មួយព្រោះថ្ងៃមុនហ្នឹងសន្យាថាចាំរកទិញអាតេះហ្នឹងឲ្យក្មួយមួយហ៎ បាទអញ្ចឹងបើចាំដាក់អឺនេះក្រាលពូកអីកម្រាលអីមកមកជន់ទៀតទៅឲ្យគាត់គេងទៅឲ្យយើងអស់អីថ្ងៃល្ងាចអញ្ចឹងវាស្រួល លេងបានយើងដាក់នេះ បាទ អូចេញ បាទ ត្រឹមនេះក៏បានដែរចា អើយណាស់តែ បានពលឺថ្ងៃមួយ ចា បាទបាទគាត់បានដើរពលឺថ្ងៃខ្លះ លឺថ្ងៃចាខ្ញុំនៅខាងក្នុងក៏អត់នេះដែរខ្ញុំបើកប្អូនវាព្រឹកទៅថ្ងៃចាំងចូលដែរ អូ ចា នេះបានចេះស្វែងបានសាបទៅបានសេរីក្រែដាក់អញ្ចឹងដើម្បីព្រឹកឡើងលើកមក លើក បាទ អូនវិញ បាទ លើកមកក្រៅប៉ាគេម៉ាសាឲ្យរកព្រឹក អូ ចា អូបើកុំភ្លេចអឺម៉ាសាអូនអូនស្រីទូចនោះណា ចាបងចាម៉ាសា បាទហើយអឺចាំមើលខ្ញុំតាក់ទងទៅលោកគ្រូឡុងសិន ចា បើសិនជាលោកគ្រូឡុងគាត់ថាអាចឲ្យបែងយកកូនទៅចាប់តសៃបានហើយយើងយកទៅចាប់តសៃគាត់ឲ្យអូនស្រីទូច ចា ហ៎ ចាចា បាទ មើលឲ្យទៅថាបងអាចតងបានខ្ញុំលៃឲ្យគុណទៅ បាទបាទ ខ្ញុំសុខចិត្តប្រាប់មើលអាពីរនាក់នេះ បាទបាទបាទ យើងលៃតាមជាក់ស្ដែងមួយបានបណ្ណាខ្ញុំយើងខំតាមជាក់ស្ដែង បាទបាទបង ជួយប៉ុណ្ណឹងអរគុណមែនអរគុណច្រើន បាទ ទៅមកបានទេ បាទ មែនយើងសាច់ផ្សេងគ្នាតែការជួយយកចិត្តទុកដាក់ បាទអត់អីទេបង គ្រួសារដែលមានបញ្ហា បាទ នេះទឹកចិត្តមនុស្សល្អធំធេងបាន អត់អីខ្ញុំឃើញគាត់អាណិតបងអើយឃើញគាត់អាណិតហើយណាមួយលេងយើងពិការទាំងពីរអ